ថ្ងៃនេះជាថ្ងៃដែលយើងបានប្រារព្ធកម្មពិធីបុណ្យឈាបនកិច្ចឬឲ្យឈ្មោះថាកម្មពិធីបុណ្យសពញាតិញោមជាកូនជាចៅញាតិមិត្តបងប្អូនគ្រប់សន្តានមកជួបជុំគ្នាក្នុងទីនេះដើម្បីប្រារព្ធធ្វើពិធីបុណ្យទៅតាមបែបផែននៃព្រះពុទ្ធសាសនា ក៏ពំនាំឲ្យអាត្មាភាពណាមានឱកាសឡើងមកថ្លែងសម្ដែងនៃព្រះធម៌ដើម្បីបានជាធម្មទានណាដល់ញាតិញោមប្រុសស្រីគ្រប់រូបនៅក្នុងការរស់នៅនៅក្នុងអត្តភាពជាមនុស្សនេះណាវេទបិទថារូបរាងកាយយើងរមែងមានការប្រែប្រួលមានសេចក្តីឈឺចាប់មានការព្រុនប្រាស់មានជរាព្យាធិនិងមរណៈក៏ពិតមែនក៏ប៉ុន្តែកំណើតនៃការកកើតមកជាមនុស្សនឹងគឺជារឿងក្រប៉ុណ្ណាក្រក្រៃពេកណាស់ជនទាំងឡាយណាដែលបានកើតមកជាមនុស្សជារឿងក្រខ្ញុំណាណែថ្ងៃនេះយើងបានមកចូលរួមនៅក្នុងកម្មពិធីបុណ្យឈាបនកិច្ចឬបុណ្យសពរបស់ញោមឧបាសិកាទុយជឿមថ្ងៃបន្ទាប់ថ្ងៃស្អែកថ្ងៃខាងស្អែកឆ្នាំបន្ទាប់ទៀតយើងទាំងអស់គ្នាជាបេក្ខជនបន្តដែលត្រូវគេមកចូលរួមនៅក្នុងកម្មវិធីបុណ្យឈាបនកិច្ចឬបុណ្យសពដូច្នោះដែរញោមទាំងញោមទាំងអាត្មាដែលគង់នៅលើគ្រែនេះគឺជាបេក្ខជនបន្តដែលគ្មានជនទាំងឡាយណាមួយអាចគេចផុតអំពីកម្លាំងនៃមច្ចុរាគឺសេចក្តីស្លាប់អ្វីត្បិតតែព្រះអង្គសម្ដែងពាក់ព័ន្ធអំពីរូបជាទុក្ខរូបនឹងរមែងប្រែប្រួលរូបនឹងរមែងឈឺរូបនឹងរមែងចាស់រូបនឹងរមែងស្លាប់ជាប្រក្តីក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គមិនឲ្យយើងប្តេជ្ញាផ្ដួលរហូតទៅដល់យើងអសកម្មទេញាតិញោមនៅក្នុងគាថាមួយដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងដល់អ្នកទាំងឡាយឲ្យមានការពិចារណានៅក្នុងអត្តភាពជាមនុស្សណាព្រះអង្គសម្ដែងពាក់ព័ន្ធអំពីគាថាមួយដែលពោលសរសើរអំពីកំណើតកើតមកជាមនុស្សថាកិច្ចឆោមនុស្សបដិលាភោកិរិយានៃការវិលត្រឡប់កើតមកជាមនុស្សជាការក្រនិងលំបាកណាស់ណាមិនបានថាជាការក្រនិងជាការលំបាកពីព្រោះកំណើតនៃការកកើតមកជាមនុស្សហ្នឹងណាគឺបានដល់ព្រមក្នុងការបំពេញនៅកុសលធម៌ដោយច្រើនណាបានដល់ព្រមនៅក្នុងការបំពេញនៅកុសលធម៌ដែលយើងបានរស់នៅនៅក្នុងកំណើតនៃការកកើតមកជាមនុស្សនេះណាព្រោះការបានអត្តភាពជាមនុស្សនឹងជាការក្រដែលសត្វលោកមានចំនួនរាប់មិនអស់ទេប៉ុន្តែចំនួនដែលបានកើតមកជាមនុស្សនឹងមានតិចតួចបំផុតញោមប្រៀបបីបានដូចជាណាដីនៅលើចុងក្រចកហើយយើងប្រៀបធៀបដីនៅក្នុងមហាសមុទ្រដូច្នោះដែរណាអានឹងគឺរស់បានដោយក្រយ៉ាងម៉េចបានថាកើតមកជាមនុស្សជាការក្រពីព្រោះកើតមកជាមនុស្សហើយយើងមាននៅធម្មសញ្ញាកំណត់ដឹងថានេះជាគុណនេះជាទោសនេះជាបាបនេះជាបុណ្យនេះជាអំពើល្អនេះជាអំពើកុសលនេះជាអំពើអកុសលនេះបានព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គថាការកើតមកចំនួននោះជាការក្រណាហើយទី2គឺការរស់នៅរបស់សត្វទាំងឡាយជាការក្រខ្លះកើតមកជាមនុស្សហើយក៏ប៉ុន្តែការរស់នៅដែលប្រកបព្រមទៅដោយសេចក្តីថ្លៃថ្នូរណាត្រង់តាមផ្លូវនៃសប្បុរសនិងការសន្សំនៅសុចរិតគឺជារឿងលំបាកណាស់ណាអញ្ចឹងបានទាមទារឲ្យមានការស្ដាប់មានការពិចារណាមានការភាវនាដើម្បីឲ្យការរស់នៅរបស់យើងនឹងរមែងមិនជាប់ចំណងដោយរាគៈដោយទោសៈដោយលោភៈដោយមោហៈឬក៏តក់ស្លុតនៅរឿងរ៉ាវទាំងឡាយណាដែលបានចូលមកបៀតបៀនចូលមកញោមញីនៅស្ថានភាពផ្លូវចិត្តរបស់យើងហ្នឹងញោមណាហើយហេតុដែលនាំឲ្យកើតបញ្ញាហ្នឹងគឺមាន3ទៀតណាទី1គឺសត្តមយបញ្ញាបញ្ញាកើតឡើងក្នុងគណៈពេលដែលយើងកំពុងស្ដាប់ទី2ចន្តាមយបញ្ញាបញ្ញាកើតឡើងក្នុងគណៈពេលដែលយើងកំពុងពិចារណានៅធម៌ នៅធម្មជាតិដែលកើតឡើងនៅក្នុងគណៈពេលដែលយើងកំពុងរស់នៅនេះណាទី3ភាវនាមយបញ្ញាបញ្ញាកើតឡើងក្នុងគណៈពេលដែលយើងបានពិសោធន៍បានធ្វើបានបដិបត្តិវាជារឿយរឿយបងបានបដិបត្តិវាជារឿយរឿយអញ្ចឹងហើយបានអឺព្រះអង្គអត់ឲ្យយើងផ្ដេកផ្ដួលទេញាតិញោមអ្វីត្បិតថារូបនេះមិនមែនជារបស់យើងរូបនេះរមែងតែត្រូវបានគេដុតត្រូវបានគេកប់ក្នុងគណៈពេលដែលយើងបានបាត់បង់ជីវិតទៅក៏ពិតមែនប៉ុន្តែព្រះអង្គឲ្យយើងមាននៅបញ្ញាដែលជាមធ្យោបាយនៅក្នុងការដោះស្រាយណាដោះស្រាយដោះស្រាយអំពីបញ្ហាដែលបានកើតឡើងក្នុងគណៈពេលដែលយើងនៅមានជីវិតហ្នឹងជនទាំងជនទាំងឡាយណាដែលមានបញ្ញាគឺរមែងតែងតែណាដឹងអំពីរបៀបរបបនៃការរស់នៅញោមដឹងអំពីរបៀបរបបនៃការរស់នៅណាជនទាំងឡាយណាដែលមានបញ្ញាគឺដឹងអំពីរបៀបរបបនៃការរស់នៅដែលមិនមាននៅសេចក្តីប្រមាទនោះទេណាពួកគាត់ដឹងថាសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតអមានកិរិយាកើតឡើងហើយរលត់ទៅវិញជាប្រោក្រដីហ្នឹងអអញ្ចឹងគាត់អត់មានសេចក្តីប្រមាទនៅក្នុងការរស់នៅទេដូចថ្ងៃនេះយើងមកចូលរួមនៅក្នុងកម្មវិធីបុណ្យឈាបនកិច្ចណាថ្ងៃក្រោយនឹងមានវត្តមាននៃជនទីតីគេមកចូលរួមនៅកម្មវិធីបុណ្យឈាបនកិច្ចរបស់យើងដូចគ្នានៅពេលដែលយើងមាននៅការពិចារណាដូច្នោះហើយយើងមានសតិយើងមានសតិរលឹកដឹងថាតើគប្បីការរស់នៅរបស់យើងនេះគប្បីសាងនៅបព្វហេតុសាងនៅកម្មណាដើម្បីខ្លួនឯងដើម្បីក្រុមគ្រួសារដើម្បីសង្គមជាតិយើងហ្នឹងក្នុងអំឡុងពេលដែលយើងនៅមានជីវិតហ្នឹងណាជនទាំងឡាយណាក៏ដោយគឺមិនអាចណាគិចឬរត់ទៅពួនអំពីកម្លាំងនៃមច្ឆរាជនឹងបានទេអញ្ចឹងហើយបានវិទីមទាឲ្យមានការរស់នៅហ្នឹងមាននៅសិលសមាធិបញ្ញានៅខាងដើមអញ្ចឹងទៅដើម្បីជួយឲ្យសភាពនៃការរស់នៅរបស់យើងទាំងអស់គ្នាហ្នឹងណាកុំមាននៅសេចក្តីតក់ស្លុតឬក៏សេចក្តីប្រមាទណាញោមកុំមាននៅសេចក្តីប្រមាទថាជីវិតរបស់យើងនឹងគឺតាំងនៅស្ថិតស្ថេរជារកាលអត់ទេញោមណាអ្នកខ្លះក៏ស្លាប់ដោយរោគាពៀតអ្នកខ្លះក៏ស្លាប់ដោយគ្រោះថ្នាក់អ្នកខ្លះក៏ស្លាប់ដោយការធ្វើអត្តឃាតដោយការប្រព្រឹត្តនៅកិរិយាមារយាទរបស់ជនទាំងឡាយនោះផ្សេងផ្សេងអញ្ចឹងទៅណាដោយការប្រព្រឹត្តណាដោយការប្រព្រឹត្តនៃអំពើនៃទង្វើរបស់ជនទាំងឡាយនោះទៅណាគឺយើងមើលឃើញអំពីទិដ្ឋភាពនៅក្នុងសង្គមអញ្ចឹងហើយណាអញ្ចឹងបានកំណើតកើតមកជាមនុស្សជាការក្រហើយមុននឹងស្លាប់ទៅវិញតើយើងត្រូវធ្វើអីបន្តទៀតណាដើម្បីសាងនៅកុសលកម្មនៅក្នុងការរុញច្រានឲ្យកំណើតការកើតរបស់យើងនឹងស្ថិតនៅក្នុងកំណើតមួយដែលមានការភាពល្អប្រសើរអញ្ចឹងទៅណាញោមណាភាពល្អប្រសើរអញ្ចឹងទៅហើយក្រទី3ហ្នឹងគឺក្របានស្ដាប់នៅព្រះធម៌ណាញោមណាក្របានស្ដាប់នៅព្រះធម៌មានងាយទេណាញោមណាកើតមកហើយក្រហើយរស់បានដោយក្រហើយហើយកម្រនឹងបានស្ដាប់នៅព្រះធម៌ណាបានជួបនៅបណ្ឌិតបានជួបនៅជនជាសប្បុរសដែលគេទូមានចង្អុលបង្ហាញប្រាប់ផ្លូវដ៏ត្រឹមត្រូវឲ្យយើងធ្វើដំណើរមិនងាយទេញោមណារូបរាងកាយនេះអាចធ្វើរឿងទុច្ចរិតបានដោយងាយប៉ុន្តែរូបរាងកាយនេះប្រព្រឹត្តអំពើល្អបានដោយលំបាកមិនថាបានដោយលំបាកពីព្រោះរូបរាងកាយនេះអត់មានសិលរូបរាងកាយនឹងអត់មានហេរិនិងអតបៈស្អីទៅហេរិនិងអតបៈគឺសេចក្តីខ្មាស់បាបខ្ពើមបាបបើជនទាំងឡាយណាដែលអត់មានសិលជនទាំងឡាយណាអត់មានហេរិនិងអតបៈទេគឺរមែងតែដឹកនាំកាយនេះទៅធ្វើរឿងទុច្ចរិតឯងតាមរយៈកាយទុច្ចរិតវិចយទុច្ចរិតមโนទុច្ចរិតអញ្ចឹងទៅអញ្ចឹងបានព្រះសម្មាសម្ពុទ្ធឲ្យយើងមានសិលសិលគឺជាស្ពានជារនាងរិះរាងនៅអំពើបាបហាមកាយនេះឲ្យវាចាក់អំពើបាបហាមកាយនេះកុំប្រព្រឹត្តអំពើទុច្ចរិតណានឹងដោយសារអីដែលយើងមានកំណើតកើតមកជាមនុស្សហ្នឹងគឺជាការក្រណាណាជាការក្រហើយ កើតមកក្រហើយរស់នៅក៏ជាការរស់នៅបានដោយល្អក៏ជាការក្រទៀតណាមិនងាយទេអ្នកខ្លះកើតមកភ្លឺណាញោមកើតមកភ្លឺប៉ុន្តែទៅវិញងងឹតមិនបានថាទៅវិញងងឹតកំណើតកើតមកជំនួសមានឱកាសធ្វើរឿងដែលធ្វើរឿងល្អជាច្រើនហើយប៉ុន្តែជាអកុសលអីប្រើការរស់នៅរបស់ខ្លួនឯងសាងទៅអំពើបាបសាងទៅអំពើទុច្ចរិតស្លាប់ទៅវិញគេចមិនផុតទេគឺនរកប្រែតសុរកាយដេរឆានហើយអបាយភូមិណាញោមអបាយភូមិបើជនទាំងឡាយនោះអត់មានសិលអត់មានសមាធិអត់មានបញ្ញាគឺច្បាស់ណាស់ក្នុងគណៈដែលពេលដែលគាត់ធ្វើការកិរិយាស្លាប់ទៅហើយនោះគឺគេចមិនផុតទេអំពីអបាយភូមិហ្នឹងអញ្ចឹងបានន័យថាការស្ដាប់ធម៌របស់ជនជាសពបរោះការបានជួបជនជាសពបរោះជាបណ្ឌិតហ្នឹងមិនមែនជារឿងងាយទេញោមតើញោមសន្សំឧបនិស្ស័យល្អដែរណាហើយទី4ការកការក្រកើតឡើងនៃព្រះសម្មាសម្ពុទ្ធទាំងឡាយពីព្រោះព្រះសម្មាសម្ពុទ្ធមិនមែនចេះតែត្រាស់ដឹងទេញោមគឺព្រះអង្គបានសន្សំនៅទានបារមីដោយច្រើនណាសន្សំនៅកុសលកម្មដោយច្រើនតម្រុំនឹងព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណណាយល់ដឹងអំពីដើមកំណើតនៃសេចក្តីទុក្ខហេតុដែលនាំឲ្យកើតសេចក្តីទុក្ខរហូតដល់ព្រះអង្គប្រាប់អំពីផ្លូវឆ្ពោះទៅរកនៅសេចក្តីរំលត់ទុក្ខពលគឺព្រះនិព្វាននៅបរមសុខណាដល់ព្រមនៅព្រះនិព្វានតែម្យ៉ាងដែលជាទីកន្លែងស្ងប់សម្រាប់ជនទាំងឡាយរមែងតែងប្រាថ្នាចង់បានប៉ុន្តែមិនងាយនឹងអាចទៅបានទេពីព្រោះដោយសារតែណាវាទាមទារឲ្យមានការសន្សំដោយច្រើនណាអញ្ចឹងបានន័យថាក្នុងអំឡុងពេលដែលយើងនៅមានជីវិតនឹងត្រូវមានសតិជាការរំលឹកណាញោមសតិជនទាំងឡាយណាដែលរស់នៅគ្មានសតិគឺរមែងតែងតែចាញ់បោកចិត្តចាញ់បោកចិត្តរបស់ខ្លួនឯងណាញោមណាចិត្តហ្នឹងវាអូទាយើងឲ្យធ្វើរឿងនេះធ្វើរឿងនោះតែប្រសិនណាបើចិត្តនៅស្ថិតនៅក្នុងរឿងកុសលធម៌តែម្យ៉ាងអញ្ចឹងចិត្តហ្នឹងវារុញឲ្យកាយរបស់យើងហ្នឹងទៅធ្វើរឿងសុចរិតទៅធ្វើរឿងល្អត្រឹមត្រូវអញ្ចឹងទៅតែប្រសិនណាបើចិត្តហ្នឹងវាស្ថិតនៅក្នុងរឿងអកុសលធម៌វារុញឲ្យកាយរបស់យើងទៅធ្វើរឿងផ្ដេសផ្ដាសអញ្ចឹងទៅណាអញ្ចឹងបានគ្រប់ព្រះពុទ្ធអង្គដែលព្រះអង្គត្រាស់ដឹងណាញោមក្នុងព្រះធម៌មាន 84000 ព្រះធម្មខណ្ឌមានច្រើនណាស់តែព្រះអង្គផ្ដាំតែ3ទេញោមសัพពបាសអករណាសូមអ្នកទាំងឡាយកុំធ្វើអំពើបាបទី1ទី2ចូលអ្នកទាំងឡាយណាប្រព្រឹត្តនៃកុសលធម៌តែម្យ៉ាងដល់ព្រមក្នុងការធ្វើអំពើល្អតែម្យ៉ាងបើទី3សូមអ្នកទាំងឡាយសម្អាតចិត្តរបស់ខ្លួនឯងនឹងឲ្យស្អាតផូរផង់តាមរយៈសិលសមាធិបញ្ញាចិត្តរបស់យើងនេះញោមបើយើងមិនសម្អាតណាវានឹងជប់ដោយរាគៈដោយទោសៈដោយលោភៈដោយការខឹងក្រោធដោយការស្អប់ដោយការចងគំនុំចង់អាឃាតព្យាបាទនេះចិត្តដែលអត់មានការសម្អាតអាត្មាលើកឧទាហរណ៍ញោមស្រួលយល់ញោមខោអាវយោមស្បង់ជីពរអាត្មាប្រសិនណាបើអត់បានសម្អាតមួយថ្ងៃពីរថ្ងៃធំក្លិនអសោចមែនទេចុះអាយុញោមប្រហែលឆ្នាំហើយនេះ6 7 8ហើយហើយនេះបាទអាត្មាទៅ20ជាងឯងណាតែចិត្តនេះញោមចិត្តរបស់យើងដែលសម្អាតអត់ញោមជួបរឿងមិនរឿងទាំងរឿងល្អរឿងអាក្រក់រឿងសោកសៅរឿងរីករាយរឿងទុក្ខលំបាកទុក្ខវេទនាការព្រុតប្រាស់ញោមជួបគ្រប់សពហើយញោមចឹងចិត្តរបស់យើងវាញោមញីដែរអាហ្នឹងណាណាវាញោមញីដែរអាហ្នឹងអញ្ចឹងទីមទាមានការសម្អាតចិត្តឲ្យស្អាតផូរផង់តាមរយៈការចម្រើននៅសិលសមាធិបញ្ញាហ្នឹងបើមិនសម្អាតចិត្តនឹងឲ្យស្អាតឲ្យស្ថិតនៅក្នុងកុសលធម៌នេះចិត្តនឹងវានឹងញោមញីដោយរឿងមិនប្រក្រតីដោយច្រើនចិត្តហ្នឹងញោមវារមែងតែងឲ្យជាប់ចំណងដោយកិលេសដែលវាមកពិសោធន៍តាមរយៈកំហឹងនៃលោភៈកំហឹងនៃទោសៈណាដែលមកបៀតបៀននៅឲ្យចិត្តរបស់យើងនឹងវារំពាត់មកកាលណាដែលចិត្តរបស់យើងវាមិនស្ថិតនៅក្នុងរឿងកុសលធម៌ហើយដូចអាត្មាចម្រើនពរអញ្ចឹងថានឹងដឹកនាំយើងឲ្យទៅធ្វើរឿងផ្ដេសផ្ដាសដោយច្រើនណាដែលអត់មានសតិអត់មានការរលឹកដឹងណាអញ្ចឹងបានព្រះអង្គវិបត្តិថាព្រះអង្គសម្ដែងអំពីកំណើតនៃការកើតកកើតជាមនុស្សនឹងជាទុក្ខហើយដោយសារតែមានកំណើតហ្នឹងហើយបានមានទុក្ខណា បានមានជរាបានមានព្យាធិបានមានមរណៈក៏ប៉ុន្តែព្រះអង្គអត់ឲ្យយើងអឺប្តេកផ្ដួលហើយរហូតទៅដល់មិនធ្វើអីសោះទេណាញោមធម៌របស់ព្រះសម្មាសម្ពុទ្ធគឺបង្រៀនមនុស្សឲ្យចេះរស់នៅក្នុងគណៈពេលបច្ចុប្បន្នហ្នឹងណាបង្រៀនមនុស្សឲ្យមានសច្ចៈបង្រៀនមនុស្សឲ្យមានខន្តីបង្រៀនមនុស្សឲ្យមានកតញ្ញូតាធម៌ណារហូតដល់ព្រះអង្គសម្ដែងពាក់ព័ន្ធអំពីណាគេហៅថាធម៌ដែលនាំឲ្យសម្រេចប្រយោជន៍ក្នុងគណៈពេលបច្ចុប្បន្នហ្នឹងតិចទៅថាអូធម៌របស់ព្រះសម្មាសម្ពុទ្ធបង្រៀនតែអំពីទុក្ខរូបនេះជាទុក្ខរូបនេះប្រែប្រួលរូបនេះមិនអាចបង្គាប់បញ្ជាបានទេរូបនេះរមែងស្លាប់ជាប្រកដីឲ្យស្រាប់តែយើងអ្នករស់នៅមិនធ្វើអីសោះអានឹងខុសហើយខុសហើយព្រះពុទ្ធមិនដែលបង្រៀនមនុស្សឲ្យអញ្ចឹងទេព្រះអង្គបង្រៀនមនុស្សឲ្យចេះធ្វើការញោមឲ្យចេះធ្វើការក្តីសុខរបស់កុហកគឺទី1ត្រូវមានទ្រព្យណាត្រូវមានទ្រព្យណាញោមទី2ត្រូវចេះប្រើប្រាស់ទ្រព្យណាទី3មិនជំពាក់បំណុលគេទី4មិនប្រព្រឹត្តការងារទាំងឡាយណាដែលមានទោសណាញោមវាចាការងារទាំងឡាយណាដែលមានទោសណានេះក្តីសុខរបស់កុហកនេះមានអាត្មាអ្នកនិយាយគឺព្រះសម្មាសម្ពុទ្ធអញ្ចឹងត្រឡប់ក្រោយវិញថាកំណើតកើតមកជំនួសឲ្យថ្មីបាត់ព្រះអង្គសម្ដែងពាក់ព័ន្ធអំពីរូបនេះរមែងតែងតែស្លាប់ជាប្រកដីប៉ុន្តែក្នុងអត្តភាពដែលយើងនៅមានឱកាសណាញោមនៅមានឱកាសកើតមកជំនួសណាគឺត្រូវបដិញ្ញាចិត្តណាបដិញ្ញាចិត្តធ្វើរឿងកុសលធម៌ដោយច្រើនពួកអាត្មាចម្រើនផងអញ្ចឹងថាកំណើតមកជំនួសនឹងជារឿងក្រណាហើយវាខុសពីសត្វញោមខុសពីសត្វត្រង់ថាយើងមានឱកាសធ្វើរឿងកុសលធម៌ដោយច្រើនមានធម្មសញ្ញាអាចកំណត់ដឹងថានេះជាអំពើបាបនេះជាអំពើបុណ្យខុសពីសត្វបើសាក់យើងសម័យកើតជាសត្វដេរិឆានហើយស្រាប់តែថាអឺយើងចង់ធ្វើរឿងល្អល្អដោយច្រើនចង់គោរពលោកឪពុកអ្នកម្ដាយចង់ជូនបាយសម្លអ្នកម្ដាយស្រាប់តែជូនបានទេជូនអត់បានទេមានតែមនុស្សទេដែលអាចជូនបានហើយមនុស្សនោះតើមានធម្មសញ្ញាទៀតមិនបានដើម្បីឲ្យមាននៅធម្មសញ្ញាគឺណាតម្រូវត្រូវឲ្យមនុស្សនោះមានសិលនៅខាងដើមអញ្ចឹងទៅណាសិលជាមូលដ្ឋានគ្រឹះដ៏សំខាន់អញ្ចឹងទៅអញ្ចឹងបាននៅពេលដែលកើតមកជំនួសហើយព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងណាមាននៅការប្រឹងប្រែងណាឬឲ្យឈ្មោះថាធម៌ដែលនាំឲ្យសម្រេចប្រយោជន៍4យ៉ាងញាតិញោមណាព្រះអង្គសម្ដែងអ្នកទាំងឡាយក្នុងគណៈពេលដែលកើតមកជំនួសហើយត្រូវប្រកាន់ខ្ជាប់នៅធម៌4យ៉ាងដែលនាំឲ្យសម្រេចប្រយោជន៍ញោមឲ្យសម្រេចប្រយោជន៍ក្នុងគណៈពេលបច្ចុប្បន្នហ្នឹងហើយដែលអាចមានទ្រព្យដែលអាចចេះប្រើប្រាស់ទ្រព្យណាដែលអាចវាចាអំពើវាចាការងារទាំងឡាយណាដែលមានទោសណាហើយមិនជំពាក់បំណុលគេខ្ញុំត្រូវមានធម៌4យ៉ាងទៀតណាអាត្មាពង្រៀនមាញ់និយាយអំពីអាការកើតចាស់ឈឺស្លាប់អញ្ចឹងទៅឥឡូវអាត្មាពង្រៀនអំពីធម៌ដែលអាចរស់នៅក្នុងក្រុមគ្រួសារនៅក្នុងសង្គមនៅក្នុងប្រទេសហ្នឹងមាននៅស្នាមញញឹមមាននៅសុខសុភមង្គលដ៏ល្អអញ្ចឹងទៅហើយអាចរក្សានៅគេកិត្តិយសគេឈ្មោះទ្រព្យសម្បត្តិមរតកពីដូនតាយើងដល់រហូតទៅដល់ចៅទួតចៅលារបស់យើងទៅធម៌ដែលនាំឲ្យសម្រេចប្រយោជន៍4យ៉ាងហ្នឹងជាភាសាបាលីថាឧអកសៈធម៌ដែលនាំឲ្យសម្រេចប្រយោជន៍មិនមែនណាអូលោកសម្ដែងថាឧអកសៈហ្នឹងយកអាពាក្យហ្នឹងទៅទន្ទិញឯងមានបានទេញាតិញោមទី1ឧហ្នឹងគឺពាក្យពេញរបស់វាគឺឧទ្ធានសម្បទាដល់ព្រមនៅក្នុងការប្រឹងប្រែងខ្នះខ្នែងស្វះស្វែងរកទ្រព្យសម្បត្តិដោយមាននៅអធិបាតធម៌ទាំង4ដែលអាចរុញឲ្យកាយរបស់យើងជោគជ័យទៅបានណាអធិបាតធម៌ទាំង4មានអីគេញោមមានឆន្ទៈមានចិត្តៈមានវិរិយៈមានវិមង្សាណាអញ្ចឹងដល់ព្រមនៅក្នុងការប្រឹងប្រែងនឹងធម៌សម្រាប់ញាតិញោមដែលនៅមានជីវិតណាញោមតែត្រូវប្រកាន់ជាប់មិនសម្ដែងឲ្យអ្នកស្លាប់ទេគឺសម្ដែងឲ្យអ្នកនៅមានជីវិតនឹងឯងមាននៅស្មារតីភ្ញាក់រលឹកឡើងបងទី1ទី2អហ្នឹងស្អីគេពាក្យពេញរបស់វាគឺអរកសម្បទាដល់ព្រមនៅក្នុងការចេះថែរក្សានៅទ្រព្យសម្បត្តិមានភាពឆ្លៀសវៃក្នុងការទុកដាក់នៃទ្រព្យសម្បត្តិថែរក្សានៅកុសលធម៌ថែរក្សានៅសិលថែរក្សានៅសមាធិថែរក្សានៅបញ្ញា ឬក៏ថែរក្សានៅទ្រព្យសម្បត្តិទាំងឡាយណាដែលយើងរកបានមកដោយលំបាកណាទី3កល្យាណមិត្តតាត្រូវមានមិត្តជាសប្បុរសមិត្តជាបណ្ឌិតមិត្តជាអ្នកប្រាជ្ញណាមិត្តដែលអាចដឹកនាំយើងឲ្យស្ថិតនៅក្នុងផ្លូវដ៏ត្រឹមត្រូវមិត្តដែលអាចដឹកនាំយើងឲ្យមានសិលឲ្យមានសមាធិឲ្យមានបញ្ញាមិត្តដែលអាចដឹកនាំយើងឲ្យប្រព្រឹត្តអំពើសុចរិតណាញោមចុះឲ្យញោមយករកទ្រព្យបានហើយរក្សាទ្រព្យបានហើយក៏ប៉ុន្តែតំណាក់តំណងនៅក្នុងសង្គមញោមទៅសេពគុកបានប្រមិត្តនេះក្មេងៗបងប្អូនជាកូនជាចៅរបស់ញោមនេះអឺមានទ្រព្យមានសម្បត្តិដែលលោកឪពុកអ្នកម្ដាយបន្សល់ទុកបានហើយស្រាប់តែខ្លួនឯងនេះប្រើការរស់នៅទៅសេពគុកបានប្រមិត្តស្អីទៅបានប្រមិត្តបានប្រមិត្តគឺមិត្តអាក្រក់មិត្តដែលដឹកនាំយើងទៅប្រព្រឹត្តអំពើអបាយមុខមិត្តដែលដឹកនាំយើងឲ្យទៅធ្លាក់នៅក្នុងឋានអបាយភូមិណាមិត្តដែលដឹកនាំយើងទៅធ្វើរឿងទុច្ចរិតចឹងកិរិយានៃការមិនសេពគុកនៅជនពីលជាមង្គលដល់ឧត្តមណាញោមណាកិរិយានៃការមិនសេពគុកនៅជនពីលជាមង្គលឧត្តមកិរិយានៃការសេពគុកបុគ្គលជាបណ្ឌិតជាមង្គលដល់ឧត្តមណាអញ្ចឹងកុំសេពគុកមិត្តអាក្រក់ត្រូវសេពគុកមិត្តជាបណ្ឌិតមិត្តជាបណ្ឌិតហ្នឹងយើងអាចសម្គាល់បាន4យ៉ាងទៀតណាញោមដែលអាចសម្គាល់ថាម្នាក់ហ្នឹងជាបុគ្គលបណ្ឌិតឬមិនបណ្ឌិតណាណាទី1ព្រះអង្គឲ្យយើងមើលលើបុគ្គលនឹងមានគេហៅថាបុគ្គលនឹងមាននៅអតិសទ្ធិបុគ្គលនឹងមានភាពបរិសុទ្ធទី2បរសទ្ធិបុគ្គលនឹងអាចញ៉ាំងអ្នកដទៃឲ្យបរិសុទ្ធដូចខ្លួនដែរទី3សង្កហៈញោមបុគ្គលនឹងចេះសង្គ្រោះចេះជួយអ្នកដទៃទី4កតញ្ញូតាធម៌បុគ្គលនឹងដឹងគុណចំពោះជនទាំងឡាយណាដែលធ្លាប់បានធ្វើគុណមកលើខ្លួននេះកូនប្រុសកូនស្រីគ្រប់រូបហ្នឹងណាដែលបានធ្វើពិធីក្នុងថ្ងៃនេះជាការគោរពចំពោះជនទាំងឡាយណាដែលបានធ្វើគុណមកលើខ្លួនហ្នឹងណាមិនបោះបង់គាត់ចោលទេអ្វីត្បិតថាគាត់ធ្វើកាលកិរិយាទៅយ៉ាងណាក៏ដោយក៏ប៉ុន្តែស្មារតីនៃការទទួលខុសត្រូវត្រូវតែធ្វើបុណ្យធ្វើកុសលជូនគាត់ណានេះគឺជាសញ្ញាល្អទី1យើងបានធ្វើរឿងកុសលធម៌ទី2យើងបានគោរពទៅតាមបែបផែនប្រពៃណីបង្ហាញអំពីកូនដែលមានធម៌ក្នុងខ្លួនកូនដែលមានធម៌ក្នុងខ្លួនណាជាកូនដែលមិនធ្វើឲ្យលោកឪពុកអ្នកម្ដាយលំបាកជាកូនដែលអាចដឹកនាំឲ្យលោកឪពុកអ្នកម្ដាយស្ថិតនៅក្នុងរឿងកុសលធម៌យើងត្រឡប់ក្រោយវិញថានៅពេលដែលយើងរកទ្រព្យបានហើយយើងរក្សាទ្រព្យបានហើយត្រូវមានកល្យាណមិត្តតាមិត្តជាសពបរោះណាញោមដូចថ្មចម្រើនពរអញ្ចឹងថាសម្គាល់មិត្តជាសពបរោះដោយកត្តា4ទី1បុគ្គលនឹងបរិសុទ្ធទី2បុគ្គលនឹងអាចញ៉ាំងអ្នកដទៃឲ្យបរិសុទ្ធទី3បុគ្គលនឹងអាចមាននៅគេហៅថាអភ័យទានការសង្គ្រោះញាតិមិត្តបងប្អូនហ្នឹងទី4បុគ្គលនឹងមានកតញ្ញូតាធម៌គោរពលោកឪពុកអ្នកម្ដាយដឹងគុណចាស់ព្រឹទ្ធាចារ្យដែលធ្លាប់បានធ្វើគុណមកលើខ្លួនអញ្ចឹងទៅហើយទី4ញាតិញោមទី4សម្មាជីវតាសម្មាជីវតាចេះប្រើប្រាស់ជីវិតរបស់យើងនៃការរស់នៅនឹងស្មើណាញោមមិនមិនមិនប្រើការគេហៅថាសម្មាជីវតាបើភាសាសេដ្ឋកិច្ចគេ balance ណាគេហៅថាចំណាយចំណូលរបស់យើងនឹងឲ្យស៊ីមេទ្រីគ្នាអត់មែនចំណូលបាន20ចាយ78អានឹងទុកអត់ជាប់ទេទុកអត់ជាប់នេះមានអាត្មានិយាយខ្ញុំគឺធម៌របស់ព្រះសម្មាសម្ពុទ្ធធម៌របស់ព្រះសម្មាសម្ពុទ្ធមិនមែនបង្រៀនអំពីរឿងរ៉ាវទាំងឡាយណាដែលលើពីវិស័យទេមានប៉ុន្តែព្រះអង្គអត់សម្ដែងទេព្រះអង្គសម្ដែងអំពីបព្វហេតុនៃការរស់នៅក្នុងគណៈពេលបច្ចុប្បន្នហ្នឹងធ្វើអីធ្វើឲ្យរក្សាវាដូចម្ដេចរក្សាវាដូចម្ដេចហើយត្រូវប្រើប្រាស់វាដូចម្ដេចទៀតបង្រៀនទាំងអស់បង្រៀនពីរបៀបធ្វើបង្រៀនពីរបៀបរក្សាណាគឺព្រះអង្គបង្រៀនគ្រប់សោះចំណោះសិក្សាអំពីពុទ្ធវចនៈអាត្មាព្រឺខ្ញុំព្រឺឲ្យជ្រះថ្លាជ្រះថាចុះសមានធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងបង្រៀនមនុស្សតែអំពីនរកប្រែសុរកាយអត់ទេគឺបង្រៀនអំពីកិរិយានៃការរស់នៅនៅក្នុងអត្តភាពជាមនុស្សនេះនេះទាំងញោមទាំងអាត្មាកំពុងតែខ្ចីរូបគេទៅនេះខ្ចីរូបគេទៅនេះទៅច្រឡំតែបោះខ្លួនឯងបើញោមណាច្រឡំតែបោះខ្លួនឯងបើថាបោះខ្លួនឯងមែនអាត្មាសួរតែប្រហែលម៉ាត់ទេចង់បើសក់នឹងបោះញោមអត់អត់ទេបើថាបោះញោមមិនបានស្កូវមានពេលណាចង់ឲ្យស្កូវមែនណាស្បែកនេះ ដែលខំថែរក្សានេះមិនបានស្វិតជ្រិចជ្រួញមានរបស់យើងដែរណាថ្មិញកុំអោយបាក់មិនបានបាក់ពេលយើងខ្ចីគេនោះប៉ុន្តែអញ្ចេះត្រឡប់ក្រោយវិញថាអត់ឲ្យមានការប្តីផ្ដួលអញ្ចឹងទេណាយើងមានឱកាសប្រើនេះប្រើសម្បកកាយរបស់យើងហ្នឹងណាអញ្ចឹងបានទៅប្រកបប្រងទៅដោយការបំពេញនៅកុសលថ្នាក់ទានសិលភាវនាជាដើមអញ្ចឹងទៅដែលជាឫសគល់នៃការជួយរុញច្រានឲ្យការរស់នៅរបស់យើងទាំងអស់គ្នាហ្នឹងមាននៅសុខដុមរមនាមាននៅស្រស់មាននៅហៅថាភាពស្រស់បំប្រងនៃជីវិតណាអញ្ចឹងធម៌ដែលនាំឲ្យសម្រេចប្រយោជន៍4យ៉ាងនៅក្នុងគណៈពេលដែលយើងនៅមានជីវិតហ្នឹងមាន4ញោមទី1ឧទ្ធានសម្បទាដល់ព្រមក្នុងការប្រឹងប្រែងថែប្រឹងប្រែងទី2អរិកសម្បទាចេះថែរក្សានៅទ្រព្យសម្បត្តិទី3កល្យាណមិត្តាចេះសេពគប់មិត្តជាសប្បុរសមិត្តល្អមិត្តអាចដឹកនាំយើងឲ្យធ្វើរឿងដ៏ត្រឹមត្រូវទី4សមជីវតាណាចេះប្រើប្រាស់ទ្រព្យរបស់យើងឲ្យស្មើឲ្យល្មមមិនតឹងពេកមិនធូរពេកណាណាឲ្យស្មើឲ្យល្មមមិនលោភលន់ពេកណាឲ្យធ្វើម៉េចថាកម្រិតជីវភាពនៃការចូលចំណូលរបស់យើងប៉ុណ្ណាត្រូវចាយវិញឲ្យវាស៊ីមេត្រីគ្នាអញ្ចឹងហើយជីវិតរបស់យើងគឺរស់នៅដោយស្រួលហើយដោយល្អហើយហើយក្តីសុខរបស់កុហកមាន4យ៉ាងដូចអាត្មាចម្រើនបកខាងដើមមិញណាណាសុខទី1ព្រោះមានទ្រព្យមកធ្វើម៉េចបានមានទ្រព្យបងឲ្យប្រឹងណាបងឲ្យប្រឹងនេះសុខរបស់កុហកណាញោមមានទ្រព្យមាញ់អាត្មាសម្ដែងអំពីប្រភពនៃសេចក្តីទុក្ខពិតហើយកំណើតកកើតមកជាសេចក្តីទុក្ខក៏ប៉ុន្តែដើម្បីឲ្យគេចផុតអំពីសេចក្តីទុក្ខបានព្រះសម្មាសម្ពុទ្ធឲ្យមានអីគេញោមបញ្ញាណដ្ឋិបញ្ញាសមាអភិពន្លឺអ្វីស្មើដោយពន្លឺបញ្ញាមិនមាននោះទេជនទាំងឡាយណាដែលមានបញ្ញារស់នៅក្នុងទីណាក៏ដោយរមែងមានពន្លឺញោមមានពន្លឺអាញោមមានឧបសគ្គកើតឡើងក្នុងគណៈពេលបច្ចុប្បន្ននេះអត់តស្លន់អត់យំញ័រទេដោយសារញោមមានបញ្ញាមានបញ្ញាណាអញ្ចឹងមានបញ្ញាការរស់នៅរបស់យើងវារមែងតែងតែមាននៅសេចក្តីសុខសេចក្តីស្ងប់ណាហើយมันអាចឲ្យជនទាំងឡាយណាមកបៀតបៀនយើងបានទេដោយសារយើងមាននៅបញ្ញាណាអញ្ចឹងកាលណាដែលយើងមានទ្រព្យហើយយើងសុខហើយហើយអាហ្នឹងមានទ្រព្យហើយយើងចេះប្រើប្រាស់ទ្រព្យទៀតព្រះអង្គបរិយាយើងចេះប្រើប្រាស់ទ្រព្យអាបង្រៀនឲ្យព្រះអង្គប្រាប់ថាក្តីសុខរបស់កុហកគឺមាននៅគេហៅមិនជំពាក់បំណុលមិនទូបំណុលនោះតិចឬច្រើនក្តីគឺណាយើងវាចាការជំពាក់ជំពិនជាប់ចំណងផ្សេងផ្សេងណាញោមណាកុំឲ្យវាមាននៅទុក្ខកង្វល់ក្នុងការរស់នៅនេះណាហើយបន្ទាប់មកយើងវាចានៅការងារទាំងឡាយណាដែលមានទោសណាអនុមោទនីសម្ដែងពធទេសនារបស់អាត្មាមិនមិញអាចលឿនអាចខ្លីអាចវែងយ៉ាងណាយ៉ាងណីយល់អត់ហ្នឹងហើយសូមការសម្ដែងពធទេសនារបស់អាត្មានេះសូមបានជាធម្មទានណាទៅដល់កូនប្រុសកូនស្រីទៅដល់ញាតិញោមប្រជាពុទ្ធបរិស័ទទាំងអស់ដែលបានមកចូលរួមនៅក្នុងកម្មវិធីបុណ្យជាបណកិច្ចនេះណាការមកចូលរួមនៅក្នុងកម្មវិធីបុណ្យជាបណកិច្ចនេះគឺជាការបានទី1ផ្ដល់នៅស្នាមញញឹមផ្ដល់នូវភាពកក់ក្ដៅផ្ដល់នៃភាពភាពតរភាពភាពជាបងជាប្អូនជាញាតិជាមិត្តជាបងណាទី3នឹងគឺការមានឱកាសក្នុងការធ្វើរឿងកុសលធម៌ទី4ញាតិញោមដែលនៅមានជីវិតនឹងមានឱកាសនៅក្នុងការពិចារណាមរណានុសតិថាជីវិតរបស់អាត្មាមានសេចក្តីស្លាប់ជាប្រក្តីកាលណាដឹងថាជីវិតនឹងអត់ត្រូវតែស្លាប់ជាប្រក្តីត្រូវមាននៅសតិការរស់នៅរបស់សត្វទាំងឡាយក៏មាននៅសេចក្តីប្រមាទចឹងក៏បីស្ថិតនៅក្នុងរឿងកុសលធម៌តែម្យ៉ាងហើយត្រូវដឹងថាបព្វហេតុនៃការរស់នៅត្រូវធ្វើអីណាបើកូនក៏ត្រូវតែស្ដាប់បង្គាប់លោកឪពុកម្ដាយត្រូវធ្វើឲ្យលោកឪពុកម្ដាយមានស្នាមញញឹមច្រើនជាងទុកតាមរយៈការអាចដឹកនាំលោកឪពុកអ្នកម្ដាយឲ្យធ្វើរឿងល្អត្រឹមត្រូវចឹងទៅណាកូនដែលល្អប្រសើរទី2កូនដែលស្ដាប់បង្គាប់លោកឪពុកម្ដាយទី3គឺកូនដែលគេហៅថាកូនថ្នាក់ទាបគឺកូនបែបហ្នឹងគឺយើងមិនគួរយកគំរូតាមទេណាគឺមិនចម្រើនទេអញ្ចឹងយើងទាំងអស់គ្នាដែលជាកូនជាចៅជាញាតិមិត្តជាបងប្អូនបានមកចូលរួមក្នុងកម្មវិធីបុណ្យជាបណកិច្ចនេះណាជាកម្មវិធីមួយដែលគ្មានពីណាគេព្រៀងទុកទេញោមណោះបើបុណ្យបច្ច័យ4បុណ្យចម្រើនអាយុបុណ្យអីនោះញាតិញោមអាចព្រៀងទុកមានរបៀបព្រះណា ណាថ្ងៃទីខែយើងធ្វើថ្ងៃនេះថ្ងៃនោះតែបនជាបនកិច្ចគឺបនសពនេះគឺគ្មានពីណាគេដឹងទេណាមិនដឹងថាស្អែកឬខាន់ស្អែកអាត្មាឬមិនដឹងញាតិញោមណាមួយដែលមកចូលរួមស្ដាប់ពធទេសនាក្នុងថ្ងៃនេះក៏មិនដឹងអញ្ចឹងបានតែថាការរស់នៅរបស់យើងនេះក៏មាននៅសេចក្តីប្រមាទដែរប៉ុណ្ណាសូមអនុមោទនាការចូលរួមសម្ដែងព្រះធម៌ទេសនារបស់អង្គខ្ញុំព្រះករណាអាត្មាភាពក្នុងគណៈពេលនេះសពល្មមនឹងដល់ពេលវេលានឹងគួរបញ្ចប់ហើយមុននឹងបញ្ចប់ក៏សូមប្រម៉ែប្រមូលកងកម្មអកុសលបុណ្យទាំងឡាយដែលអាត្មាបានបួសរយៈកាល11ឆ្នាំនេះសូមឲ្យបានជាឧបនិស្ស័យជួយឧទ្ទិសកុសលជូនដល់ឧបាសិកាទុយជឿមណាសូមឲ្យគាត់ស្ថិតនៅក្នុងកំណើតដ៏សមរម្យជាកំណើតដែលល្អប្រសើរហើយម្យ៉ាងទៀតក៏សូមជូនបុណ្យជូនកុសលទៅដល់ញាតិញោមទាំងអស់គ្នាដែលនៅទីនេះសូមឲ្យញាតិញោមបរិបូរណ៍ដោយរូបសម្បត្តិវិជ្ជាសម្បត្តិចរិយាសម្បត្តិហើយស្ថិតនៅក្នុងកំណើតណាមួយសូមឲ្យជាកំណើតដែលជាអ្នកមាននៅសមាធិធិក៏សូមអនុមោទនាការចូលរួមសម្ដែងពធទេសនារបស់អង្គខ្ញុំបកករណាអាត្មាភាពក៏សំលមមនឹងបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំង។